بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله وبركاته. الحمد لله مبون ساسين إسلام جتي كروب نين جتي ربعان ជាបឋមឈរអគុណទៅចំពោះអល់ឡោះ سبحانه และ تعالى ដល់អល់ឡោះ سبحانه และ تعالى ទ្រង់បានប្រទាននូវនិមត្តជាច្រើនដល់យើងទាំងអស់គ្នានិមត្តអ៊ីស្លាមនិមត្តច្រើនទៀតពាក់ព័ន្ធទៅនឹងសុខភាពនិងពេលវេលារបស់យើងជាពិសេសខ្ញុំឃើញថាពេលនេះគឺអ្វីដែលអល់ឡោះ سبحانه และ تعالىទ្រង់បានរក្សាយើងអំពីភាពវឹកវរនិងជំងឺឆ្លងដែលយើងទាំងអស់គ្នាឃើញថាទទួលបានភាពធូរស្បើយឡើងវិញដែលយើងអាចចូលនៅក្នុងម៉ាស្យីដដើម្បីសាឡាតបរិជ្ជមអាក៏ដូចជាសាឡាតជុំអាឡើងវិញអ៊ីនសាអល់ឡោះអញ្ចឹងនៅថ្ងៃនេះគឺជាថ្ងៃដែលយើងបន្តមេរៀនរបស់យើងតកតងទៅនឹងតាប់សៀតយូសុអមដែលលោកថ្ងៃនេះគឺយើងលើកឡើងអំពីសូរ៉ាអល់ហ្វាជ្រសូរ៉ាអល់ហ្វាជ្រអញ្ចឹងសប្តាហ៍មុនគឺយើងបានខកខានដោយសារតែទីមួយគឺមានជំងឺផ្ដាសាយតិចតួចដែលពិបាកនឹងនិយាយអញ្ចឹងក៏រអាក់រអួលអាខានមួយសប្តាហ៍ហើយនឹងរវល់តិចតួចអញ្ចឹងទោះបីយ៉ាងណាគឺយើងឆ្លៀតតការរំលឹករបស់យើងបន្តទៅទៀតថ្ងៃនេះអ៊ីនសាអល់ឡោះគឺយើងនឹងលើកឡើងនៅសូរ៉ាអល់ហ្វាជ្រអូឌូប៊ីលឡាហ៊មីនាឈៃតានរ៉ាជីមប៊ីស្មិលឡាហ៊ីរ៉ាហ្មានរ៉ាហ៊ីមវ៉ាល់ហ្វាជ្រវ៉ាលាយាលីនអាស្រវ៉ាឈាហ្វអ៊ីវ៉ាល់វ៉ាត់វ៉ាល់ឡៃលអ៊ីザជាសរជាងនៅក្នុងសូរ៉ានេះ1 2 3 4អាយ៉ាត់ដើមដំបូងនេះគឺអល់ឡោះ سبحانه และ تعالى បានធ្វើការស្បត់ណាសម្បត់ជាមួយនឹងរបស់5យ៉ាងនេះអល់ហ្វាជ្រវ៉ាលាយាលិនអាស្រវ៉ាឈាហ្វអ៊ីវ៉ាល់វ៉ាត់វ៉ាល់ឡៃលអ៊ីザជាសណាឃើញថារបស់5យ៉ាងដែលអល់ឡោះ تعالى ស្បត់នៅក្នុងយូសូអាម៉ាគឺយើងបានលើកឡើងហើយនៅសូរ៉ាជាច្រើនហើយក្នុងនោះយើងឃើញថាអល់ឡោះ سبحانه และ تعالى ស្បត់ទៅនឹងមកលោកជាច្រើនមានទាំងពេលវេលាមានទាំងព្រឹត្តិការណ៍មានទាំងមកលោកណាសមុទ្រលក្ខណៈមេឃអញ្ចឹងការស្បត់របស់អល់ឡោះ سبحانه และ تعالى គឺចង់បញ្ជាក់អំពីរឿងរ៉ាវសំខាន់ដែលអល់ឡោះ سبحانه และ تعالى នឹងលើកឡើងបន្ទាប់ដើម្បីឲ្យយើងទាំងអស់គ្នាត្រិះរិះពិចារណាហើយយកចិត្តទុកដាក់តែបើយើងគិតថាសួរថាអល់ឡោះ سبحانه และ تعالى ហេតុអីបានជាទ្រង់សម្បត្តិឬមួយក៏អល់ឡោះ سبحانه และ تعالى និយាយឬក៏មានបន្ទូលនេះមិនសូវជាគួរឲ្យទុកចិត្តទៅអល់ឡោះ تعالى សម្បត្តិដើម្បីយើងជឿឬក៏យ៉ាងម៉េចណាអញ្ចឹងចម្លើយគឺមិនដូច្នោះទេអល់ឡោះ سبحانه และ تعالى ទ្រង់គឺជាអ្នកដែលនិយាយនូវពាក្យសច្ចៈពិតប្រាកដក៏ប៉ុន្តែគ្រាន់តែថាអល់ឡោះ سبحانه และ تعالى បញ្ចុះអល់កូរ៉ានជាភាសាអារ៉ាប់ដូចយើងបានលើកឡើងខាងដើមហើយជាភាសាអារ៉ាប់ហើយនៅក្នុងទំនៀមទម្លាប់ការនិយាយស្តីរបស់ជនជាតិអារ៉ាប់ហ្នឹងគឺតែតែមានការស្បត់ណាស្បត់ចុះអល់ឡោះ سبحانه และ تعالى និយាយថាបែបបត់នៃការបញ្ចុះអល់កូរ៉ានជាភាសាអារ៉ាប់គឺឲ្យសមស្របទៅនឹងលក្ខណៈកលតិសៈឬក៏លក្ខណៈនៃទំនៀមទម្លាប់របស់អារ៉ាប់ដែរនៅតចំណុចហ្នឹងអញ្ចឹងយើងងាកមកការស្បត់អល់ឡោះ سبحانه และ تعالى ទី1គឺអល់ហ្វាជ្រអល់ហ្វាជ្រគឺយើងទាំងអស់គ្នាដឹងហើយថាហ្វាជ្រគឺជាអ្វីហ្វាជ្រនេះគឺពេលព្រឹកប្រហែលមិនព្រឹកទេគឺពេលហ្វាជ្រមានន័យថាពេលដែលពន្លឺសចេញទៅទិសខាងកើតនៅឯជើងមេឃមុននឹងថ្ងៃរះណាអញ្ចឹង
វាមានរយៈពេលឃ្លាតគ្នាប្រហែលជា1ម៉ោងកន្លះណាជាង1ម៉ោងប្រហែល1ម៉ោងកន្លះរដូវខ្លះគឺឆាប់រដូវខ្លះគឺយូរវាទៅតាមរដូវដែរអញ្ចឹងមួយម៉ោងកន្លះទៅពីថ្ងៃរះចាំនិយាយទៅអញ្ចឹងនៅពេលដែលឡើងហ្វាយ៉ាហើយបន្តពីមួយម៉ោងកន្លះមួយម៉ោង20នាទីឬមួយម៉ោង30នាទីអញ្ចឹងទៅគឺថ្ងៃរះដល់ពេលនោះហើយដែលយើងសម្បាយ៉ាងចូលទៅសុបហ្វាយ៉ាអញ្ចឹងហ្វាយ៉ានេះគឺបើយើងមើលទៅគឺមានអ្នកដែលធ្វើការតាមដានតេមិចគឺមាន2គេហៅ Fajr al-Sadiq ហើយនិង Fajr al-Kadhib Fajr ពិតមែនតែនហើយនិង Fajr លេងលេងអញ្ចឹងណា Fajr មែនតែននិង Fajr លេងលេងនេះខុសគ្នាត្រង់ថាចំណុចទី1 Fajr លេងលេងនេះគឺមានលក្ខណៈវែងទៅតឹងមែនថាវែងពីកាតលិចចឹងទៅវែងចឹងទៅហើយហ្វាយ៉ាត់ដែលប៉ិនហ្នឹងគឺទៅតឹងរបស់វាចាប់តាំងពីខាងជើងទៅស្បូងចឹងទៅមានរៀបនៅស្មើចឹងហើយជាប់ទឹកមេចំណុចទី2គឺហ្វាយ៉ាត់ប៉ិនប្រកបហ្នឹងគឺកាលណាចេញសអហើយគឺអត់ងងឹតទៅវិញទេវាខុសពីហ្វាយ៉ាត់ដែលលេងលេងហ្នឹងហ្វាយ៉ាត់លេងលេងចេញសហើយងឹតទៅវិញហើយបានសលើកទី2ចេញហ្វាយ៉ាត់គេហៅហ្វាយ៉ាត់ទី2ហ្នឹងគឺសហើយបន្ទាប់មកគឺភ្លឺតោរហូតដល់ថ្ងៃរះណាជាងហើយបានជាព្រលឺហ្វាយ៉ាត់ទី1វាបាត់ទៅវិញគេហៅថាកាហ្សិបកោះចេញមកលេងលេងតែហ្វាយ៉ាត់មែនតើគឺសទៅភ្លឺតែម្ដងអញ្ចឹងយើងហៅថាហ្វាយ៉ាត់ទី1ហ្វាយ៉ាត់ទី2ណាហ្វាយ៉ាត់ទី1និងហ្វាយ៉ាត់ទី2នៅក្នុងពេលវេលាសម្បោះយ៉ាងសម្បោះរបស់យើងគឺយកហ្វាយ៉ាត់ទី2ហើយចំណុចទី3ដែលខុសគ្នានឹងគឺហ្វាយ៉ាត់មែនតែនគឺសវែងឡាយហើយជាប់ទៅជើងមេឃមានន័យថាវាជាប់ជើងមេឃតែម្ដងគណៈដែលហ្វាយ៉ាត់លេងលេងនេះគឺសចឹងទៅមានជាប់យើងមើលថាឃើញជើងមេឃហ្នឹងវាអត់ងឹតអត់មានសជាប់អត់ទេគឺមានងឹតហើយសវាមានដូចដែតមកផែនរបស់វាអញ្ចឹងនេះគឺជាភាពខុសប្លែកនេះរវាងហ្វាយ៉ាត់លេលេហ្នឹងហ្វាយ៉ាត់មែនតើអញ្ចឹងអល់ឡោះស៊ុបហានតាឡាបានស្បត់ទៅនឹងហ្វាយ៉ាត់ដូចស្អីបានអល់ឡោះស៊ុបហានតាឡាស្បត់នឹងពេលវេលាហ្វាយ៉ាត់យ៉ាពេលវេលាហ្វាយ៉ាត់នេះគឺដោយសារតែអល់ឡោះស៊ុបហានតាឡាស្បត់នៅពេលវេលាហ្វាយ៉ាត់ដោយសារតែវាគឺជាចំណុចចាប់ដើមនៃពេលថ្ងៃចាប់ដើមពេលថ្ងៃនេះគឺគិតពីពេលហ្វាយ៉ាត់ហ្នឹងចឹងហើយបើយើងបួសចង់ឲ្យយើងអាចនិយាយថាបួសពេញមួយថ្ងៃហ្នឹងតាល់តែយើងបួសមុនហ្វាយ៉ាត់ចាប់ពីហ្វាយ៉ាត់មកគឺចូលក្នុងពេលថ្ងៃហើយវាចាប់ដើមពេលថ្ងៃអញ្ចឹងបួសហ្វារទូហ្នឹងគេឲ្យនៀតមុនឡើងហ្វាយ៉ាត់ហើយបួសសុណាត់ហ្នឹងគឺអត់បញ្ហាទេបួសសុណាត់ធម្មតាណាចាអាហ្នឹងយើងដឹងហើយក្នុងកុំបួសហើយអល់ឡោះអាឡាស្បត់ទៅនឹងពេលហ្វាយ៉ាត់នេះដោយសារតែវាជាចំណុចចាប់ដើមនៅពេលថ្ងៃហើយវាជាការផ្លាស់ប្ដូរពីភាពងងឹតស្បៃអន្តការទៅរកភាពពលឺអល់ឡោះស៊ុបហានវតាឡាបានស្បត់ណាហើយហាក់ដូចជាអល់ឡោះតាឡាប្រាប់យ៉ាងថាគ្មានណាមានលទ្ធភាពណានាំមកនៅពលឺនោះទេគ្មានណាម្នាក់មានលទ្ធភាពនាំមកនៅពន្លឺឬក៏ពេលថ្ងៃនេះទេមានតែអល់ឡោះស៊ុបហានវតាឡាតែប៉ុណ្ណោះជាងហើយបានជាអល់ឡោះតាឡាស្បត់ទៅនឹងពេលវេលាហ្វាយ៉ាត់ដែលជាចំណុចយើងពិចារណាថាអល់ឡោះស៊ុបហានវតាឡាឲ្យមានពេលយប់ឲ្យមានពេលថ្ងៃចាប់ដើមពេលថ្ងៃនេះហ្វាយ៉ាត់ចង់រំលឹកប្រាប់យើងអញ្ចឹងពីព្រោះអល់ឡោះស៊ុបហានតាឡាបញ្ជាក់ក្នុងអាយ៉ាត់អល់កុរអានថាកុលអារ៉ៃតុមអ៊ីនជាអាឡឡោះអាឡៃគុមអ៊ីលឡៃលសរម៉ាដាإلى يوم القيامة من إله غير الله يأتيكم بضياء أفلا تسمعون من ليتها جو قل أو محمد تها جوتها جو نأ بول جوتها تا نأ تغفية كون دارتي برسن جي الله سبحانه وتعالى آي مين بيل جو برهود دال غاية قيامة الله تعالى آي مين غنغت لهو دال غاية قيامة انشان سوتها تا
ក្រៅពីអល់ឡោះស៊ុបហានវតាអាឡាមានម្ចាស់ណាដែលអាចនាំលោកពលឺបានធ្វើឲ្យពលឺបានដែរទេណាហេតុអីបានជាអ្នកទាំងអស់គ្នាមិនស្ដាប់មើអហ្វាឡាតាស្មាអ៊ូនតើអ្នកទាំងអស់គ្នាមិនស្ដាប់ឮបន្ទូលរបស់អល់ឡោះស៊ុបហានវតាទេឬចំណុចនេះគឺយើង គិតនៅព្រឹត្តិការណ៍មួយថាចាស់ចាស់ធ្លាប់មកនិយាយណានៅពេលដែលងងឹតពេលថ្ងៃពេលយប់ឃើញងងឹតពេលថ្ងៃពេលយប់តាប៉ិតដំណឹងហ្នឹងបើសិនជាយើងសួរថាចេញមកពីណាក៏យើងមិនដឹងប៉ុន្តែគាត់ដែរហើយឮតាមគ្នាតាមគ្នាទេងងឹតពេលថ្ងៃពេលយប់អញ្ចឹងនៅពេលនោះជា ព្រឹត្តិការណ៍មួយដែលធ្លាប់មានការកុហកតតគ្នាការខ្ញុំចាំគឺឆ្នាំ2000គេថាឆ្លងសហសវត្សថ្មីមួយពាន់មួយសហសវត្សមួយសហសវត្សនឹង1000ឆ្នាំណាទសវត្សដល់ឆ្នាំសតវត្សមួយរយឆ្នាំសហសវត្សមួយពាន់ឆ្នាំអញ្ចឹងសហវត្សសហសវត្សទី2ឆ្នាំ2000ឆ្លងចូលដើមសហសវត្សទី3អញ្ចឹងមានព្រឹត្តិការណ៍ងងឹតពេលថ្ងៃពេលយប់អីលក្ខណៈហើយអ្នកខ្លះ ហាលបាយក្តាំងធ្វើជាស្បៀងទុកបាយក្តាំងបាយសល់សល់ហាលបាយកកហាលដល់ក្រៀមដាក់បាយទុកមិនទុកដើម្បីឲ្យចំណីមាន់នេះគឺទុកគេថាស្បៀងពេលរងិនពេលថ្ងៃពេលយប់អត់មានពេលមានអីគាត់ឮដែរអញ្ចឹងយកនឹងធ្វើជាស្បៀងអាហារហើយថ្មីៗក៏មានឮទៀតដែរអញ្ចឹងដល់ចង់និយាយថាការដែលឮបោកប្រាស់តតគ្នាអញ្ចឹងក្នុងនាមយើងជាអ្នកអ៊ីស្លាមគឺយើងត្រូវដឹងឲ្យច្បាស់ យើងត្រូវដឹងឲ្យច្បាស់នៅអ្វីដែលអល់ឡោះសុបហានវតាអាឡាបង្កើតនោះគឺតតតែមានការបញ្ជាក់ក្នុងអល់កុរអានហើយជាពិសេសនោះគឺយើងអាចដឹងទេហើយអ្វីដែលយើងទទួលបានដំណឹងកន្លងមកគឺនៅថ្ងៃនេះនៅខែនេះនៅឆ្នាំនេះណាឧទាហរណ៍ថារ៉មាឌនទី1ត្រូវថ្ងៃយុមអាត់អីលក្ខណៈណាកន្លងមកក៏ធ្លាប់មានដែរមានងឹតអីណាពេលថ្ងៃពេលយប់នេះគឺជា ធម្មតាយើងឆ្លងកាត់ហើយអាចធ្លាប់ឮគេថាថ្ងៃនេះថ្ងៃនោះហ្នឹងគឺរួចមកហ្នឹងគឺអត់មានការឡើងទរស័ព្ទណាហើយអ្នកដែលទៅជឿនៅពេលដែលមានគេនិយាយឬក្រោយទៀតក៏នៅតែជឿដដែលដែរចង់និយាយតែចឹងចឹងនេះគ្រាន់តែជាឧទាហរណ៍មួយទេចង់និយាយថាបើសិនងឹតមែនចាស់ចាស់យើងធ្លាប់តែជឿថាអត់មានអ្នកណាដុតពិលក៏អត់ភ្លឺដុតជាងក៏អត់ភ្លឺចឹងណាអំពូលក៏ដាច់អត់ភ្លឺ អានឹងវ៉ាឡោះអាឡាមនឹងនិយាយតតទៅជាងទេយ៉ាប៉ុន្តែអ្វីដែលយើងចង់លើកឡើងពេលនេះគឺចង់បញ្ជាក់ថាអាយ៉ាត់អល់កុរអានគារីមដែលអល់ឡោះសុបហានវតាឡាបញ្ជាក់ថាបើសិនជាអល់ឡោះតាឡាចង់ឲ្យមានពេលយប់រហូតដល់ថ្ងៃកិយាមាតសួរថាតើអ្នកណាអាចឲ្យមានថ្ងៃរះមកបានអញ្ចឹងនេះហើយគឺជាលៀបសក្ការៈជាអ្នកម៉ាត់ដែលអល់ឡោះសុបហានវតាឲ្យមានពេលយប់ដល់ពេលថ្ងៃហើយចាប់ដើមអវ៉ាល់នៅពេលថ្ងៃ
moy wen tiet Allah Subhanahu Wa Taala sebab tanang pe pe wili fajar da sa na knong pe wili fajar nang ku vi pe pon tanang ka thua ibadat ti moy ku tiet tong tanang ka bu hukum syarak lah ba jeung pe pon tanang pratika ibadat me chan ti moy pe pon tanang ka tom bu fardu tom bu fardu nang ku jeung tau bu mun lang fajar ni bu mun fajar hai chap pi fajar ku jeung tom ma je chop hop ai ya ne chăng lang fajar គឺ chop chop hop hai je tom bu hai a nang bu fardu ri ai bu sunnat គឺ aich nou mien ba do da jeung ban slop dang ja chamnot ti 2 tiet គឺ pe pon tanang chol waktu fajar chol waktu salat ne chăng samrab pratika bu ko meul te leu fajar pe ole sembahyang subuh ko meul te leu fajar chăng tang 2 ni គឺ vi pe pon nou nong hukum islam robos jeung ja chăng តាំងពីហ្នឹងគឺអ្វីដែលសំខាន់បំផុតគឺការចូលវត្តសម្បាយ៉ាងពីព្រោះបួសហ្នឹងមួយឆ្នាំមានតែមួយខែទេរៀនឯវត្តសម្បាយ៉ាងសុបោះគឺជារៀងរាល់ថ្ងៃអហមហ៊ូម៉ាឌូហូលវកតសាឡាគឺតាំងពីហ្នឹងអ្វីដែលសំខាន់ជាងគេគឺចូលវត្តសម្បាយ៉ាងអញ្ចឹងមានន័យថាចាំបាច់ត្រូវតែរក្សាខ្លួនមើលប្រយ័ត្នដើម្បីឲ្យដឹងថាពេលណាចូលដល់វត្តសម្បាយ៉ាងរបស់យើងណាចា
hai bậc cao tuổi bèn phong thì đang chờ tụ búa đó cứ riêng chấm nam bèn phong thì phải chờ đó nghe ca phải chờ mà cứ như tàu búa hay phải chờ cứ như chờ đầu tụ sinh bài hát cứ miền là cái là khó khăn đi bị pru bà san chỉ riêng cái này búa bà san chỉ riêng chụp môn phải chờ gọi phải hả hai bà phải chờ là hai cứ như nó sáng sai như nó hô bẩn to tiết gọi phải hả nó xa bị nè dùng từ lưỡi thái sáng lên nó chụp nắng dương thì dương nó không có bố đại dương tạo khi bạn đang thấy bàn tay nó không cà phê pon thì nó vật thu sinh hoạt hàng bà san chia môn phải chất đội bố mình nhắn cứ ở bàn thì sinh hoạt hàng môn phải chất ở bàn thì bè hàng môn phải chất ở bàn thì sinh hoạt hàng môn phải chất cứ môn vật tu môn vật tu mình để tham sát mình để thế ở sát chân cái này nó cứ mình để thế dương trâu miên cá prong phải chặt đầu chụp bộ mặt sala này miên thế chụp bộ cá pin đất bị cháy maintenance bẹp bòn từ chỗ tu sờ bay sờ bộ này là sa tay phía trán chụp cá miên nè dân môn phải chặt cả miên đang cả na bờ miên cứ khâu hỏi môn phải chặt nè vì miên cả này chỉ làm mau có một tay bề khác cứ phải nhà bề cho tao hay Nabi sallallahu alaihi wasallam có miên sa tay ida hazrat salatu فليؤذن أحدكم فليؤذن لكم أحدكم نبينا دال سمبايان مدال مين تها نبينا دال وقتو سمبايان جول دال وقتو هاي كي ترى آي مين نا منا أذان ترى آي مين نا منا أذان آي مين نا منا أذان دم باي سبراب لات أخني جنگ لي كي جي chương khởi tha fajr này cứ sầm khán chương hai bàn chỉ Allah subhanahu wa taala sbat tận năng peo lý fajr nè chương nó không sờ ra này cứ dùng gì bàn dùng gì tha Allah subhanahu wa taala sbat tận năng pram giang thì mỗi fajr thì pi wa layalin ashr hai yub tiếng đọc nè yub tiếng đọc cứ yub nè layalin ashr yub tiếng đọc yub nè قال المؤلف رحمه الله تعالى قيل المراد بليالي العشر عشر ذي الحجة وأطلق على الأيام ليالي لأن اللغة العربية واسعة قد تطلق الليالي ويراد بها الأيام جن أهل التفسير بصائتها ليالي العشر جب تقدر بيكو سمدعو تلوه جب تقدر بيكها أول ذي الحجة هاي គេនិយាយពីថាយប់ប៉ុន្តែសំដៅទៅលើពេលថ្ងៃទេដោយសារតែភាសាអារ៉ាប់ទូលំទូលាយគេអាចនិយាយថាប្រមាណយប់ប្រមាណយប់ប្រមាណយប់ហ្នឹងគឺសំដៅទៅលើចំនួនថ្ងៃទេហើយ wal ayam yuradu biha layali ហើយជួនកាលនិយាយថាប្រមាណថ្ងៃប្រមាណថ្ងៃគឺសំដៅពេលយប់យប់ប្រើចំនួនពេលថ្ងៃណាឬក៏ថ្ងៃប្រើចំនួនពេលយប់ភាសាអារ៉ាប់ទូលំទូលាយក៏ថាអញ្ចឹង wa qila al murad layali al ashri layali al ashri al akhir min ramadan ហើយក៏មានគេបកស្រាយថា10យប់នេះគឺ10យប់ចុងក្រោយនៃខែរ៉ាម៉ាដានផងដែរណាអញ្ចឹងសេចក្តីមានរ៉ហ៊ីមអ៊ុលឡោះក៏បកស្រាយថាចំណែកឯទី1វិញដែលអ្នកយល់ថា10យប់នេះគឺសំដៅទៅលើ10ថ្ងៃនៃខែឌុលហិជ្ជាណាខែឌុលហិជ្ជាគឺអលឡាឌីនយកូលូនអលមូរ៉ាតប៊ីលឡាយាលីលអាស عشر ذي الحجة فلأن عشر ذي الحجة أيام فاضلة قال فيها النبي صلى الله عليه وسلم ما من أيام العمل الصالح فيهن أحب إلى الله من هذه الأيام العشرة قالوا ولا الجهاد في سبيل الله قال ولا الجهاد في سبيل الله إلا رجل خرج بنفسه وماله ولم يرجع من ذلك بشيء جبوه نعدل لجيتها លាយាលិនអាស្នីយប់ទាំង10ដែលយប់នោះគឺសម្រាប់ទៅលើពេលថ្ងៃថ្ងៃ10អញ្ចឹងមានន័យថាថ្ងៃ10ឌុលហិជ្ជាអញ្ចឹងកោដមឈូរនោះគឺថា10ថ្ងៃដំបូងនៃខែឌុលហិជ្ជាដោយសារតែនៅក្នុង10ថ្ងៃដំបូងនៃខែឌុលហិជ្ជាគឺជាពេលវេលាដែលអបដលមួយដែលនប៊ីសលឡោះអាឡៃសឡាំដែលលោកមានប្រសាសន៍ថាគ្មានថ្ងៃណាគ្មានបណ្ដាថ្ងៃណាដែលធ្វើអាម៉ាល់សាលិះនៅក្នុងថ្ងៃនោះអល់ឡោះតាឡាស្រឡាញ់ជាង10ថ្ងៃនេះទេគឺ10ថ្ងៃខែឌុលហិជ្ជាសាហាបាក៏សួរថាយ៉ារ៉ាស៊ូលឡោះចុះបើធ្វើជីហាតក៏អត់ល្អជាងការធ្វើអាម៉ាល់អ៊ីបាដាតនិងអាម៉ាល់សាលិះនៅថ្ងៃនោះដែរឬយ៉ារ៉ាស៊ូលឡោះ
រ៉ាស៊ូលឡោះក៏ឆ្លើយថាប៉ុន្មានហើយសូម្បីតែធ្វើជីហាតទីសាប៊ីលឡាក៏មិនមានតម្លៃល្អជាងការធ្វើអ៊ីបាដាតនៅក្នុង 10 ថ្ងៃដំបូងនេះដែរលិលហជ្ជនេះដែរលើកលែងតែអ្នកដែលទៅធ្វើជីហាតសាប៊ីលឡាហ្នឹងទៅទាំងខ្លួនប្រាណទៅទាំងទ្រព្យសម្បត្តិហ្វារ៉ាមយ៉ារីមិនដាលីកាបេសៃហើយអត់ត្រឡប់មកវិញទេមានន័យថាទៅហើយស្លាប់នៅក្នុងសាប៊ីលឡានេះតែម្ដងណាអញ្ចឹង នប៊ីសល្លោះអាឡៃហ៊ីស្សាឡាមអះអាងថា10ថ្ងៃនៅលើឌុនយ៉ាហ្នឹងឯងមាន10ថ្ងៃនោះទេធ្វើអាម៉ាល់អ៊ីបាដាតល្អជាងគេអញ្ចឹងហើយអល់ឡោះតាឡាស្បត់ទៅនឹង10យប់នេះគឺយប់សម្រាប់ទៅលើថ្ងៃអញ្ចឹងគេនិយាយថាថ្ងៃទាំង10ដំបូងនៃខែឌុលហជ្ជះតែម្ដងនេះគឺជាកោលទី1ដែលមកឈូតដែលបីបានដែលយើងទាំងអស់គ្នាឃើញនៅក្នុងគិតាបទស្សីច្រើនហើយដល់ឡៃ កាលពីពីអ្នកដែលនិយាយថាលាយាលអាស់យប់ទាំង10សម្ដៅទៅលើយប់10ថ្ងៃ10យប់ចុងក្រោយនៃខែរ៉ាម៉ាឌានគឺពួកគេអះអាងថាអិនណលអស្រាហ្វិលលាយាលីអន្នហាលលាយាលីវ៉ាលីសាទិលអាយ៉ាមពួកគេនិយាយថាកាលណាបើយប់គឺមានន័យថាយប់ហើយមិនសម្ដៅទៅលើពេលថ្ងៃទេកាលណាបើអល់ឡោះតាឡានិយាយថាពេលយប់គឺសម្ដៅទៅលើសំខាន់ពេលយប់ហើយមិនមែនពេលថ្ងៃទេហើយ វកលូអន្នលាយាលអាស់លាយាលអាស់លាខីរ៉ាមិនរ៉ាម៉ាឌានហ្វីហាឡៃលាទុលកាដរអល់ឡាទីកាលឡោះអានហាខៃរុមមិនអាលហ្វីជ័ររីអាយយប់10ថ្ងៃចុងក្រោយខែរ៉ាម៉ាឌានគឺមានយប់ឡៃលាទុលកាដរដែលអល់ឡោះតាឡាថាល្អជាង1000ខែដែលជាយប់បច្ចុប្បន្នអល់កុរអានដែលអីចឹងទៅចេះសុំបញ្ជាក់កន្លែងដប់យប់នោះក្នុងអ៊ីស្លាមរបស់យើងរយៈពេលមួយថ្ងៃរយៈពេលមួយថ្ងៃរយៈពេលមួយឆ្នាំ មាន355ថ្ងៃដល់2ខែអញ្ចឹងណា355ថ្ងៃដល់2ខែអញ្ចឹងនៅក្នុងដល់ថ្ងៃនៃខែឌុលហជ្ជះគឺភាពអាប់ដុលអបសារនៅពេល ពេលវេលាដែលល្អគឺពេលយប់អញ្ចឹង 10 ថ្ងៃដល់10យប់នឹងគឺល្អម្យ៉ាងម្នាក់បើនៅក្នុងខែឌុលហជ្ជះនឹងគឺពេលវេលាដែលល្អគឺពេលថ្ងៃដល់ឡៃនៅក្នុងខែរ៉ាម៉ាឌានពេលវេលាដែលល្អគឺនៅពេលយប់ដោយសារយប់គឺមានយប់ឡៃលាទុលកដរណាឡៃលាទុលកដរដែលល្អជាង1000ខែអញ្ចឹង 10 ដល់ថ្ងៃចុងក្រោយខែរ៉ាម៉ាឌានប៉ុន្តែនៅក្នុងខែរ៉ាម៉ាឌានគឺអល្អប្រសើរអាប់ដុលរបស់វាគឺសម្រាប់ពេលយប់ខែដល់ឡៃនៅក្នុងខែឌុលហជ្ជះ10ថ្ងៃដែលអវ៉ាល់វិញគឺល្អរបស់វាអាប់ដុលរបស់វាគឺសម្រាប់ពេលថ្ងៃអញ្ចឹងនៅក្នុងកោតេពីនេះដែលថាវ៉ាឡាយាលិនអាស់អឺអល់ឡោះតាឡាស្បត់ទៅនឹងយប់ទាំង 10 គឺសម្ដៅទៅលើអ្នកដែលអ្នកទីមួយថាថ្ងៃយប់នោះសម្ដៅទៅលើពេលថ្ងៃនេះ
sầm đau từ lớn mà thay chẳng còn tha dục nâng sầm đau từ lớn thay chẳng là đọc thay nó cứ đọc thay thì đọc thay là bôn khá là hạnh chả thì đây con tôi pí nó thay ở đây dục cứ dục ấy chẳng miễn thay dục đọc dục trong cái này khá rồi mà toàn như này cái này dục cứ dục ấy mình dục ấy tôi chỉ thay thì khi sao cho bà lo cái này mà thay là ta thật thay à chẳng là lại sẽ thay miễn là hay mòn lo cứ còn bệnh chạy thay قال لا ترم تاو الراجح الأرجح من القول الأول قال العلماء يقولون الله تعالى سبحانه دب جوب نيه كي سمنا تلو جوب دب تغي جان قرار نكه رمضان كي ترم تاو چين قول تيموي لتها سمنا تلو بي تغي نكه دل حجة بطاق قد تتوس قولتها وإن كان القول الأول هو القول الجمهور xong bay tay câu là tim mũi để thè đập khay đi đập dụng đi cứ xong đào thì được đập khay khay rồi mà gión à xong đào thì đập khay khay rồi hết chứ với chỉ câu là bao dùng hồn mình nói thằng ulama phía tràn ulama phía tràn cứ xong đào thì lớn khay rồi hết chứ đại nabi thằng admin amala o chiếc xong bay tay gì hết sibi phi sibi đi là nhé câu bắt tay có thằng lakin laf laf lakin laf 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 phật còn bắt tay sầm đấy phía xa layali dục nó phía xa là dục nó cứ ăn ai sầm kêu cao thì môi bàn tay mình ai chui bằng chẹ bằng rưng bằng thang thì lấy cao thì môi đặt hai dục hay sầm đau thì lấy bên thang thì pro thay dục cứ dục
chang Allah subhanahu wa taala ban sbot tanu pe job chang ba jeung tha job do to ye thngai veng ko vi atram trou dai chang hai ban je kot chreuh rue tha kaol dal arjah jeung da tram trou jeung ke job 10 thngai khae ramadan 10 job jeung krai khae ramadan ngai vi pro Allah taala pra tha pe job وانما يرجح القول الثاني بانها الليالي العشر الاواخر من رمضان جنق راجع الاسلام ترى كي 10 يوم جنق راي كه رمضان كه رمضان انجن الله سبحانه وتعالى اثبت ان 10 يوم جنق راي كه رمضان ني لشرفها رساته ودوبيب نكيب ثري ثلا برسا ثري ثلا របស់វា رسا វា មាន يوب ليله تول قضاء នឹង هاي رسا តែ الاسلام ទាំង អស់ នោះ បញ្ចប់ كه رمضان ដោយ ពេល វេលា ទាំង 10 នេះ ដល់ ពេល វេលា ទាំង 10 យប់ នេះ ពេល វេលា សម្រាប់ ធ្វើ អ៊ីបាដាត ហ្វារឌូ មាន សម្បាយ៉ាង មាន បួ បញ្ចប់ ដោយ កតាបកិច្ច និង អាម៉ាល ដែល ជា រុកន អ៊ីស្លាម ពេល ក្នុង 10 យប់ នោះ ដូច្នេះ ហើយ ទូប អល់ឡោះ ស៊ុបហាន តាឡា ស្បត ទៅ នឹង ពេល វេលា លាយាលីល អាស្ហរ 10 យប់ ចុង ក្រោយ ខែ រ៉ាម៉ាដាន អញ្ចឹង ហ្វាជរ គឺ បាន និយាយ ឲ្យ អល់ឡោះ តាឡា ស្បត ទៅ នឹង ហ្វាជរ ពេល វេលា ហ្វាជរ វ៉ាលាយាលីល អាស្ហរ هاي នឹង អល់ឡោះ តាឡា បាត់ ទាំង ពេល វេលា យប់ ទាំង 10 ចឹង យប់ ទាំង 10 នេះ សម្រាប់ Sheikh Mu'allif Sheikh អ្នក និពន្ធ នេះ គឺ គាត់ សំដៅ ទៅ លើ យប់ ទាំង 10 ចុង ក្រោយ នៃ ខែ រ៉ាម៉ាដាន ខែ រ៉ាម៉ាដាន យ៉ា បន្ទាប់ មក ទៀត គឺ អល់ឡោះ Subhanahu Wa Ta'ala បាន មាន បន្ទូល ថា wash'i wal wat អល់ឡោះ តាឡា ស្បត់ ផង ណា ជាមួយ នឹង ash-shafa គូ ហើយ នឹង សេះ ថ្ងៃ គូ និង ថ្ងៃ សេះ យ៉ា ថ្ងៃ គូ ហើយ នឹង ថ្ងៃ សេះ ថ្ងៃ គូ ថ្ងៃ សេះ យ៉ាង ម៉េច តាប៉ត al-murad ash-shafa គូ wal wat សេះ អល់ឡោះ តាឡា ស្បត់ ស្បត់ ជាមួយ នឹង ចំនួន គូ ហើយ នឹង ចំនួន សេះ មាន សេះ យើង ជី ណា ចំនួន សេះ 1 3 5 7 9 11 ចឹង ទៅ សេះ ដល់គូ2 4 6 8 2 4 6 8 10 12អញ្ចឹងអានោះគឺគូអញ្ចឹងចំនួនគូនិងចំនួនសេះទីលាអ៊ីនណលមូរ៉ាដាប៊ីគុលលខលអត្តន័យដែលគូនោះសិនគឺសម្រាប់មកឃ្លោកទាំងអស់ហ្វលខលកអ៊ីមឆាហ្វាវិមលវិតមកឃ្លោកទាំងអស់ហ្នឹងអាចសេះអាចគូណាالله سبحانه وتعالى يبتوثا ومن كل شيء خلقنا زوجين كرب كرب مخلوق تنقى كرب أبي بيتا كي يجب أن مكات من لكنا كو كو من كو من سه هاي عبادات جنة والعبادات إما شفاء وإما ويت هاي عبادات تنقى كي آجتا كو آجتا سه فيكون المراد بالشفاء والويت كل ما كان مخلوقا من شفع وويتر ដូច្នេះ មាន ន័យ ថា អត្ថ ន័យ របស់ វា គូ ហើយ សេះ នឹង គឺ មក្លោក របស់ អល់ឡោះ តាឡា ទាំង អស់ ដែល មាន ទាំង គូ មាន ទាំង សេះ ហើយ ក៏ ចូល ផង ដែរ អ្វី ដែល ជា ការ មស្រូអាន អ្វី ដែល អល់ឡោះ តាឡា ប្រា ដែល មាន លក្ខណៈ គូ ហើយ នឹង សេះ នោះ វកីល មាន អ៊ុលាមា តាស៊ីត ផ្សេង ទៀត បាន និយាយ ថា អល់មូរ៉ាដ បិស្សាហ្វា អល់ខលក គុលលុម គូ នឹង សំដៅ ទៅ លើ មក្លោក ទាំង អស់ هاي مراد بالويت الله تعالى سمعت له الله سبحانه وتعالى وانا ថា كو គឺ سمعت له مخلوق سه គឺ سمعت ទៅ ចំពោះ الله سبحانه وتعالى អញ្ចឹង មាន الله មាន مخلوق الخالق هنا مخلوق អញ្ចឹង الله تعالى سبحانه تنن والشفعي والوت មាន ថា والشفع الله تعالى سبحانه تنن مخلوق ទាំង អស់ والوت الله تعالى سبحانه تنن ខ្លួន ឯង ដោយសារ កោល មួយ នេះ ថា الشفاعه كو នឹង គឺ مخلوق ព្រោះ مخلوق ទាំង អស់ សត្វ គូ ហើយ الشفاعه នោះ សេះ មាន តែ الله تعالى ទេ សេះ ចំនួន សេះ 1 الله تعالى តែ 1 គត់ قل هو الله احد الله تعالى តែ 1 អញ្ចឹង នេះ គឺ ជា កលទី 2 ហើយ វិត នេះ គឺ មាន 2 កិរ៉ាអ វិត រុន ក៏ បាន វត ក៏ បាន والشفعي والويت វិត ក៏ បាន والشفع والوتر وات كمان ចឹង ណា ទៅ 2 យ៉ាង គឺ ត្រឹម ត្រូវ អញ្ចឹង និយាយ ថា កាល ណា មក្លោក គឺ គូ ហើយ សែន គឺ អល់ឡោះ ស៊ុបហានាហូវ៉ាតាឡា ដូច្នេះ មក្លោក
นี่แหละท่าเก่าและท่ามรอดบิชฟะนักกูรีคือสำนักตัวมักลูถึงอ่ะเรายงจะเลออัลลอฮฺตะลามีประตูท่าไว้มินกุลิชัยน์ขลักนาซาวเจนครบเอาไว้ต่ออาคุยบานประกาศชิกูจังว่าชาฟีอัลลอฮฺตะลาสบัตตะนั้นจำนวนกูรีคือมีในท่าสบัตตะมักลูมักลูถึงอ่ะสัตว์ตัววัลวัตจำนวนเซคืออัลลอฮฺ سبحانه และ تعالى บานในท่าอัลลอฮฺตะลาสบัตตะนั้นครูนัยบีพรูนบีท่าอินนัลลอฮฺวิทรุนยูฮิบุลวิทราอัลลอฮฺตะลานั้นเซไอสลังอัลลอฮฺตะลาจูจัดจำนวนเซเห็นยังจากอัลลอฮฺตะลาคือจำนวนเซดซาอัลลอฮฺตะลาแต่หมดกฎนั่นคือนักน้องศาสนาเลิกลานี่อยู่เชคไซมินกอดบานมาเจดูได้ได้เลยท่าการนะบัสันจีอายัดมูอิสติมาลอัตนาปียังได้วิอัดช่องเหตุได้วิอัดตาอารถมีได้อัดช่องเหตุคือย่อตรงปีเติมตรงตรงปีอย่างอันนั้นก็อีกด้านน้องอิลมุตับซีรมีในท่าอายัดว่ามีในอัตนาปีให้วิอัดอัดช่องเหตุวิอัดตัวเหตุคือย่อตรงปีมีในท่ามักโลกกระเจ้าสบัดอัลลอฮฺตะลากระเจ้าสบัดมวยนั่งไงกูไงแซกระเจ้าให้สบัดนั่งนั่งไงเนี่ยอิบาดัดเนี่ยก็เท่าได้ yeah ให้อัลลอฮฺตะอาลาสบัดทิศจังเหมือนฟาจาร ให้เหมือนยุบถึงดับแค่รอมฎอนที่ปีที่ใบเหมือนกูที่บุญจำนวนเซ่กูจำนวนเซ่ที่พรำวะลายาลินอัชอัลลอฮฺสุบฮานะตะอาลาwal-layri idha jas Allah SWT sebat nuk pil yub nuk pil dahil wi thua damna pil yub nuk pil dahil wi thua damna wal-layri idha jas hai pil yub nuk pil dahil wi thua damna thua damna wi nha thua damna kalau jis mabi say thua damna kalau phatta dasa tai al-jasru wassar yu wassir fil layl ka ដំណើរពេលយប់ដោយសារយប់នោះគឺវាដើរចាប់ដើរពេលម៉ាហ្គ្រិបហើយចប់នៅពេលឡើងហ្វាជ័រណាយ៉ាំស៊ីហ្សាម៉ាន់ឡាយតវ៉ាកហ្វហ្វហួដាអ៊ីម៉ាន់ហ្វីសរីយ៉ានីហ្វអកសមអល់ឡោះប៊ីហ៊ីលីម៉ាហ្វីសាអាទីហ៊ីហ្វីសាអាទីហ៊ីមីនអ៊ីលអ៊ីបាដាតកសសឡាទីលម៉ាហ្គ្រិបវ៉លអ៊ីស៊ាវ៉កៀមអ៊ីលឡៃលវ៉លវីទ្រីវ៉ហ្គៃរីដាលីអល់ឡោះស៊ុបហានតាឡាប្រាប់សម្រាប់នៅពេលយប់ដោយសារពេលយប់វាដើរណាដើរពីម៉ាហ្គ្រិបចប់ទៅម៉ូបដើរពីម៉ាហ្គ្រិបចប់ទៅហ្វាជ័រចប់ដល់ហ្វាជ័រដូចក្នុងហាឌីសមួយថាអ៊ីដាអត់អ៊ីដាអកបលឡៃលមិនហាហ៊ូណាវ៉អដបរនហារមិនហាហ៊ូណាវ៉ហ្គរ៉បតិស្ស៊ំសហ្វកតអ្វតរស៊ៃមនៅពេលដែលយប់មកពីនេះបានមកពីទិសកើតចាប់ដើរមកដល់មកពីទិសកើតហើយផុតទៅទិសខាងលិចនៅពេលយប់មកនេះហើយផុតទិសខាងលិចថ្ងៃលិចគឺពេលយប់ធ្វើដំណើរមកដល់ហើយថ្ងៃលិចគឺអ្នកស្រីបុស្រាយអញ្ចឹងមានន័យថាវាដើរមកអញ្ចឹងអញ្ចឹងអល់ឡោះសម្រាប់ស្បតទៅនឹងពេលវេលាយប់នេះដែរដោយសារវាដើរបង្កើតបានជាពេលវេលាមួយហើយជាពេលសម្រាប់ធ្វើអ៊ីបាដាតជាច្រើនដូចជាពេលយប់មានអីខ្លះបើយើងគិតតែអ៊ីបាដាតសំខាន់សំខាន់ចាប់ពីពេលយប់មកថ្ងៃលិចគឺយប់អញ្ចឹងមានសាឡាត់ម៉ាហ្គ្រីបមានសាឡាត់អ៊ីសាមានគីយ៉ាមុលៃមានសាឡាត់វីទីរបើខែរ៉មដាននេះមានតារវ៉េះមានក្នុងឡើងទៀតដល់សបុអានណាសបុដល់សាហ្វាយ៉ាត់គឺគិតពេលថ្ងៃហើយឡើងហ្វាយ៉ាត់សម្យ៉ាងសបុអញ្ចឹងសម្យ៉ាងសបុហ្នឹងមិនមែនស្ថិតក្នុងពេលយប់ទេណាសម្យ៉ាងសបុកណាអាហ្សានហ្វាយ៉ាត់អាហ្សានសបុគឺចូលពេលថ្ងៃហើយចូលពេលថ្ងៃមានសបុមានអវលពេលថ្ងៃតោះមកមានទូហូតមានអាសាដល់មកក្រាបហ្នឹងមកក្រាបចូលពេលយប់មកក្រាបអ៊ីសាមកក្រាបអ៊ីសាយ៉ាហើយអល់ឡោះសម្រាប់អាឡាបានធ្វើការសម្បត្តិជ្រើសរើសពេលយប់ដោយសារពេលយប់នេះគឺជាពេលដែលសំបំផុតណាពេលមូណាសបាដល់ពេលស័កសំដល់ខ្លាំងខ្លាបំផុតដល់អល់ឡោះសម្រាប់អាឡាហើយក្នុងពេលយប់ហ្នឹងក៏អល់ឡោះតាឡាវាចោះមកមេឌុនយ៉ាអល់ឡោះសម្រាប់អាឡាចោះមកលើមេឌុនយ៉ាហើយចោះទៅពេលណាហេណាយ៉ាបកាសុលសុលឡៃលអាខីរយ៉ានហ្សូររ៉ាប៊ូណាតបារកវតាឡាអ៊ីឡាសាម៉ៃឌុនយ៉ាអល់ឡោះតាឡាម្ចាស់របស់យើងគឺចោះមេឌុនយ៉ាដល់ពេលដែលនៅក្នុងពេល1ភី3ចុងក្រោយនេះចប់ហើយអល់ឡោះសម្រាប់តាឡាមានបន្ទូលថាមិនយ៉ាសអលនី
فأعطي نحن هاي صم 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 أي بيجي جر بدلاوي من يدعوني فاستجيب له نحن هاي صم نحن هاي صم دعاء جر تتوجب دعاء من يستغفرني فأغفر له نحن هاي صم استغفار صم أمبون جموجين صم أمبون بيجين جنن أمبون ين أبيتو أوي ຈັ່ງບານຍັງຍັງຖ້າເປວລີ1ພິບາຍໄດ້ຍົກຈັ່ງຄ້າຍຊິເປວລີດແດລເປວລີດແດອັນລະຕາຕູຍົກດວາເປດແດບຸສຕາຈາເປດແດຈືນຕໍ່ຊລຽດນະຖືກຽມຕະຫະຈຸດກຽມຸໄລຊິດດວາຢືມມີປັນຫາຢືງລາງຕະຫະຈຸດລາງສົມດວາລະເປລີໄຕເປລີໄຕການລະເປດແດມະນຸດກົມລົງລູອຍັງລາງກອກສະບາຍຍັງສົມດວາເປລາສົມຕາລາຈັ່ງດວາມຸສຕາຈາ ហើយជឿថាភាកច្រើនដែលយើងបានតន់ពេលវេលានឹងគឺមានក្នុងខែរ៉មឌានទេដែលយើងឡើងដល់បាយបួរឡោះហូបាយបួរគឺក្នុងពេលនឹងហើយមុននឹងរហូតដល់ហ្វាយ៉ាត់ឡើងមុនហ្វាយ៉ាត់ឡើងមុននឹងវាងសុបយ៉ាចឹងអល់ឡោះសុបតាឡាស្បាត់ទៅនឹងពេលវេលានឹងយ៉ាពេលវេលាពេលយប់នឹងយ៉ាពេលយប់នឹងមានពេលវេលា 6ទីមួយអល់ឡោះតាឡាស្បតក្នុងប្រាំយ៉ាងទី1អល់ឡោះតាឡាស្បតក្នុងពេលវេលាហ្វាយ៉ាត់អល់ឡោះតាឡាស្បតទៅនឹងយប់ទាំង10ខែរ៉មឌានឬក៏10ថ្ងៃដំបូងនៃខែឌុលហិជ្ជាវ៉ាឡាយ៉ាលិនអាស់យប់ទាំង10ហើយអល់ឡោះតាឡាស្បតទៅនឹងពេលចំនួនគូនឹងចំនួនសេះហើយអល់ឡោះតាឡាស្បតទៅនឹងពេលយប់ដែលវាកន្លងផុតទៅដែលវាធ្វើដំណើរផុតទៅ ចឹងអ៊ីនសាឡោះដល់សារតែពេលវេលាគឺយើងសុំមិនរៀនវែងពេកទេចឹងខ្លីៗតិចៗសង្ឃឹមថាបងប្អូនដែលចូលមើលនោះគឺអាចទទួលបានហ្វាយដាខ្លះៗពេលខ្លះវាជាការអប់រំល្អហើយពេលខ្លះទៀតពាក់ព័ន្ធនឹងជំនឿចឹងទៅនៅក្នុងសូរ៉ាយូស៊ូអាម៉ាហ្នឹងចឹងអ៊ីនសាឡោះគឺយើងស្វែងយល់ម្ដងបន្តិចម្ដងបន្តិចនៅពេលដែលយើងសូត្របើកយូស៊ូអាម៉ាសូត្រហ្នឹងគឺ ខ្លៃណារយើងធ្លាប់ស្ដាប់ហ្នឹងក៏យើងមានអារម្មណ៍គិតដល់រឿងសាច់រឿងដែលយើងបាននិយាយនឹងអ៊ីនសាឡោះចឹងវានឹងបន្ថែមនូវអ៊ីម៉ានរបស់យើងចឹងគណៈពេលនេះគឺយើងសូមចាប់ប៉ុណ្ណេះហើយយើងនៅតទៀតនៅថ្ងៃស្អែកដដែលអ៊ីនសាឡោះវបិលឡាហ៍តូហ្វីកវលហ៊ីដាយាអស្សាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាទូ